ទីមានចំនួន 68 ចិត្ត5 គីឡូក្រាមទីមានកម្ពស់1.82ម៉ែត្រ82ប៉ុន្តែច្បាស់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 ទីមានកម្ពស
Kong Kumpa. ហើយអ្នកមកពីខេត្តតំបន់ហុកសុវ័យជិតប្រាំងដងដល់នេះគឺកំពុងមកជិតសុវ័យសំទីម៉ែតបច្ចុប្បន្នវ័យ28ឆ្នាំគឺធ្លាប់ប្រកួតស្រុកជំនុំជិតសដងឆ្នាំ52 28ឆ្នាំគឺធ្លាប់ប្រកួតស្រុកជំនុំជិតសដងឆ្នាំ52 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 28ឆ្នាំគឺធ្លាប់ប្
nuôi nhà cái đào đang cắt cái cây lúa sông biên cứ nơi từ lên lúa mắt sông biên Thank you.